យោងតាមព្រះរាជដំណរដកខ្ពងខ្ពួររបស់ព្រះករាណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាយជីវិតខ្មែរជាទីសក្ការៈដកខ្ពងខ្ពួរបំផុត នឹងទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្តេចចៅវីវាងកងសំអលអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជជវាងនៅព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2022ឯកឧត្តមកុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាតេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតទៅអមក្រសួងព្រះបរមរាជជវាង ជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំង twe រួមដំណើរដល់ឯកឧត្តមឈីហុនរដ្ឋមន្ត្រីអមกระทรวงព្រះបរមរាជជវាំងនិងមន្ត្រីជាន់ខ្ពស់กระทรวงព្រះបរមរាជជវាំងបាននាំយកព្រះរាជសាលិខិត និងព្រះរាជាទ្រពដែលជាព្រះរាជាទីនដដ៏ថ្លៃថ្លាអំពីព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដដ៏ខ្ពង់ខ្ពស់បំផុតនិងព្រះរាជាសាលិខិតនិងព្រះរាជាទ្រពដែលជាព្រះរាជាទីនដដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការដដ៏ខ្ពង់ខ្ពស់បំផុត ជនរិករដ្ឋថាពិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលទទួលដោយឯកឧត្តមសេងទៀងរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនាយករងខុទ្ទកាល័យនិងជាទីប្រកាសសម្តេចអគ្គមហាសេនាបតីតេជោឯកឧត្តមតេសរមន្ត្រីលីធុចអនុប្រធានទី1អាញាថូមីនកម្ពុជានិងឯកឧត្តមផេងរតនាប្រតិភូរិករដ្ឋថាពិបាលទទួលបន្ទុកជាអគ្គនាយកនៃមជ្ឈមណ្ឌលសកម្មភាពកម្មចាំមីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់ ដែលប្រព្រឹត្តទៅនៅមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលមានទីតាំងស្ថិតនៅភូមិត្រង់មន់សង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញ ក្នុងឱកាសនោះឯកឧត្តមកុយសុផលបានជម្រាបជូនអំពីព្រះរាជបណ្ឌិតសាក់ស៊ូសុកតនិងព្រះរាជハឫទ័យនិករលឹកដកជ្រិលជ្រើអំពីព្រះករណាជាអមចាស់ជីវិតលើតបងនិងសម្ដេចព្រះមហាខសត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដកខ្ពង់ខ្ពួរបំផត់ជូនឋានៈដឹកនាំដែលមានវត្តមាននៅក្នុងពិធីដ៏មានសារៈសំខាន់នេះព្រមទាំងសមាជិកសមាជិកាទាំងអស់ដែលបានពុះពៀរគ្រប់ឧបសគ្គក្នុងវិស័យបោសំអាតមីននៅកម្ពុជា ចម្ពោះព្រះរាជសារប្រក ാരണ ជាអម្ចាស់ជីវិតលើដបងជាទីសក្ការៈដកខ្ពងខ្ពួរបំផត់ជូនសម្ដេចអគ្គមហាសេនាបតីតេជោមានក្លំសាដើមដកខ្ពងខ្ពួរជាអាតថាសម្ដេចអគ្គមហាសេនាបតីជាទីរាប់អានដកខ្ពងខ្ពួរនិងស្រឡាញ់ដកជ្រៀលជ្រៅបំផត់ ខ្ញុំសូមចូលរួមជាមួយរដ្ឋថាភិบาลនៃព្រះរាជាណាចក្រកម្ពុជានៅព្រះរាជាទ្រព្យចំនួន500ពាន់ដុល្លារសហរដ្ឋអាមេរិកសម្រាប់ដោះស្រាយបញ្ហាក្របមីននៅទូទាំងព្រះរាជាណាចក្រកម្ពុជា ខ្ញុំសូមប្រសត្តពដល់លោកបវមហាប្រសើរជូនសម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនិងសមាជិកសមាជិកាដ៏ឧដុង្ឧត្តមនៃរាជរដ្ឋាភិបាលកម្ពុជាសូមទទួលបានមហាជោគជ័យថ្មីថ្មីទៀតក្នុងបេសកកម្មដ៏ថ្លៃថ្លាជូនប្រជាជាតិកម្ពុជានិងសូមបានប្រកបតែនឹងព្រះពុទ្ធពរអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងធ្លៀតឡើង សោមសម្ដេចអគ្គមហាសេនាបតីតេជោតតួលនៅសេចក្តីរອບអានដកខ្ពងខ្ពួរនិងស្រឡាញ់ដល់ជ្រិលជ្រើអំពីខ្ញុំធ្វើនៅព្រះបរមរាជជវាំងថ្ងៃទី23ខែកក្កដាឆ្នាំ2022ព្រះហោះលេខានរោដមសៃហមូនី ចម្ពោះព្រះរាជាសម្ដេចព្រះមោហាខសត្រីព្រះវររិមេដាជាតិខ្មែរជាទីសការៈដកខ្ពងខ្ពស់បំផុតជូនសម្ដេចអគ្គមហាសេនាបតីតេជោមានខ្លឹមសារដើមដកខ្ពងខ្ពស់ជាអត្ថាសម្ដេចអគ្គមហាសេនាបតីតេជោជាទីរាប់អានដកខ្ពងខ្ពស់បំផុត ខ្ញុំសូមចូលរួមជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅព្រះរាជាទ្រព្យចំនួន1លៀនដុល្លារសហរដ្ឋអាមេរិកសម្រាប់ដោះស្រាយបัญីហាក្របមីននៅទូទាំងព្រះរាជាណាចក្រកម្ពុជា ខ្ញុំសូមជូនពសម្តេចអគ្គមហាសេនាបតីតេជោនិងសមាជិកសមាជិកាដូឧត្តមក្នុងរាជរដ្ឋាភិបាលកម្ពុជាសូមទទួលបាននៅមហាជោគជ័យថ្មីថ្មីថែមទៀតដើម្បីជាឧត្តមប្រយោជន៍ជូនប្រជាជាតិនិងប្រជារាស្រ្តកម្ពុជានឹងសូមបានប្រកបតੈនឹងព្រះពុទ្ធពរអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងឃ្លាតឡើយ សូមសម្តេចអគ្គមហាសេនាបតីតេជោតតួលនៅសេចក្តីរៀបអានដល់ខ្ពងខ្ពួរបំផុតអំពីខ្ញុំធ្វើនៅព្រះបរមរជវាំងថ្ងៃទី23ខែកក្កដាឆ្នាំ2022ព្រះហោះលេខានរោត្តមមូនីនេតសីហនុ បន្តបន្ទាប់ឯកឧត្តមកុយសុផលប្រធានដំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំង twe បានប្រកាសជូននៅព្រះរាជសារនិងព្រះរាជទ្រពប្រកាសករណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ចំនួន500,000ដុល្លារសហរដ្ឋអាមេរិកនឹងព្រះរាជាសារព្រះរាជទ្រពសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរចំនួន1លានដុល្លារសហរដ្ឋអាមេរិកដែលជាព្រះរាជាធានដឧដុង្គឧត្តមសម្រាប់ចូលរួមចំណាយជាមួយនឹងការខិតខំរបស់រដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្នើមរបស់សម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តក្នុងការបោះសំអាតក្របមីននឹង យុត្តភនមិនតាន់ផ្ទុះដែលទៅបានជោគជ័យជាបន្តបន្តពព្រះរិខៈរិទ្ធិទុកដាក់ដកខ្ពងខ្ពួររបស់ព្រះអង្គទាំង twe បានធ្វើឲ្យសម្ដេចអគ្គមហាសេនាបតីតេជោមានសេចក្តីរំភើបត្រេកអរអិតឧបមានឹងថ្លាយនៅលិខិតថ្លែងអំណរព្រះរិទ្ធិគុណមានខ្លឹមសារដកខ្ពងខ្ពួរជាអាចថាព្រះករណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដកខ្ពងខ្ពួរបំផុត ក្នុងនាមសមាជិកសមាជិការាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងប្រជាជនកម្ពុជាទូទាំងប្រទេសជាបឋមទូលព្រះបងគំជាខ្ញុំសូមលំអានកាយថ្វាយនៅអំណរព្រះរាជគុណជាអតិបរមាចំពោះព្រះករណាជាអម្ចាស់ជីវិតលើត្បូងដែលទ្រង់ស្ដេចស្ដាច់សពព្រះរេខហឫទ័យ ប្រោសព្រះរាជទាននៅថវិកាចំនួន500,000ដុល្លារសហរដ្ឋអាមេរិកដល់ទូលព្រះបងគំជាខ្ញុំសម្រាប់ដោះស្រាយបញ្ហាគ្រាប់មីននៅទូទាំងព្រះរាជាណាចក្រកម្ពុជាតបចំពោះព្រះរាជគុណឧបការៈព្រមទាំងព្រះរាជកិត្តិយសមនុស្សធម៌ដល់ជ្រ iel ជ្រៅបំផុត គណៈនេះទូប្រាប់បងគុំជាខ្ញុំព្រមទាំងសមាជិកសមាជិកាគ្រប់រូបនៃរាជរដ្ឋាភិបាលសូមលំអរការថ្វាយព្រះសັບសាធូកាពពបវវមហាប្រសើរថ្វាយព្រះករណាជាអម្ចាស់ទ្រង់ស្ដេចព្រះប្រកបដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមព្រះករណាជាអម្ចាស់ ត្រង់ប្រោសព្រះរាជមេត្តាទទួលនៅអភិវឌ្ឍនាកិច្ចនិងកតញ្ញូកតៈវេទិតាធောដល់ខ្ពងខ្ពួរបំផត់អំពីទូលព្រះបង្គំជាខ្ញុំថ្ងៃច័ន្ទ12រោចខែអាសាឍឆ្នាំខាចត្វាស័កពុទ្ធសករាជ2566រាជថ្ងៃនេះខ្ញុំពេញថ្ងៃទី25ខែកក្កដាឆ្នាំ2022នាយករដ្ឋមន្ត្រី ហត្តលេខាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបបិតសម្ដេចម៉ែជាអង្គម្ចាស់ជីវិតតំកល់លើតបងជាទីសក្ការៈដកខ្ពងខ្ពស់បំផុតក្នុងនាមសមាជិកសមាជិការាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងប្រជារាជកម្ពុជាទូតទាំងប្រទេសជាបឋមទូលប្រាថ្នាបង្គំជាខ្ញុំសូមលំអោនកាយថ្វាយនៅអំណរព្រះរាជាគុណជាអតិបរមា ចម្ពោះលួងម៉ែដែលត្រង់ស្ដាច់សោះព្រះរិខហរិត័យប្រោសព្រះរិជាធាននៅថាវិការចំនួន1លៀនដុល្លារសហរដ្ឋអាមេរិកដល់ទូលប្រ ابان គុំជាខ្ញុំសម្រាប់ដោះស្រាយបញ្ហាក្របមីននៅទូទាំងព្រះរិជាណាចក្រកម្ពុជាតបចម្ពោះព្រះរិគោណឧបការៈព្រមទាំងព្រះរិខហរិត័យមនុស្សធម៌ដល់ជ្រាលជ្រៅបំផុតខណៈនេះទូលប្រ ابان គុំជាខ្ញុំព្រមទាំងសមាជិកសមាជិកាគ្រប់រូបនៃរាជរដ្ឋាភិបាល សូមលំអានកាយថ្វាយព្រះសពសាធូកាពរបវរមហប្រសើរសូមលួងមារជាអង្គមចាស់ទ្រង់ព្រះប្រកបដោយព្រះពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចមារជាអង្គមចាស់ជីវិតដំកល់លើដបងទ្រង់ប្រោសព្រះរាជមេត្តាទទួលនៅអភិវន្ទនាកិច្ចនិងកតញ្ញូកតៈវេទិតាធរដល់ខ្ពង់ខ្ពួរបំផត់អំពីទូលព្រះបងគំជាខ្ញុំ ថ្ងៃច័ន្ទ12រោចខែអាសាឍឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566រាជថ្ងៃនេះខ្ញុំពេញថ្ងៃទី25ខែកក្ដាឆ្នាំ2022នាយករដ្ឋមន្ត្រីហត្ថលេខាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន លំដាប់អំពីនេះឯកឧត្តមកុយសុផលប្រធានដឹកនាំព្រះអង្គទាំង twe បានអញ្ជើញទស្សនាសារៈមន្ទីររបស់មជ្ឈមណ្ឌលសកម្មភាពកំចាត់មីនកម្ពុជាស៊ីម៉ាក់នៅក្នុងសារៈមន្ទីរនេះមានដំកល់តាំងផែនទីរបស់ប្រទេសកម្ពុជាដែលមជ្ឈមណ្ឌលសកម្មភាពកំចាត់មីនបានបោះសម្អាតក្របមីននិងគ្រឿងយុទ្ធភណ្ឌមិនតាន់ផ្ទុះនៅតាមតំបន់មួយចំនួនបានសម្រាប់រុចរលនិងតំបន់មួយចំនួនទៀតដែលមិនទាន់ធ្វើការបោះសម្អាតមីននិងក្របយុទ្ធភណ្ឌមិនតាន់ផ្ទុះនៅឡើយ។ ក្នុងសារៈមន្ទីរនេះក៏បានបង្ហាញអំពីជោគជ័យរបស់ស៊ីម៉ាក់ដែលបានខិតខំប្រឹងប្រែងក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកក្រង់ព្រះរាជបុត္ធម្មដល់ថ្លៃថ្លារបស់ព្រះការណារាព្រះវររេខ៣ដាច់ជាតិខ្មែរព្រះបរមរតនកោដនិងសម្ដេចព្រះមហាក្សត្រីព្រះវររេខមេដាជាតិខ្មែរជាទីសក្ការៈដកខ្ពងខ្ពស់បំផុត ក្រោមកាជាឧបធម្មគមត្រដល់ខ្ពងខ្ពួរ២រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងបណ្ដាប្រទេសជាមិត្តភក្តិរបស់យើងបានធ្វើឲ្យមជ្ឈមណ្ឌលសកម្មភាពកំចាត់មីននៅកម្ពុជាមានលទ្ធភាពគ្រប់គ្រាន់និងហ៊ានពុះពៀរនៅក្របឧបសគ្គក្នុងការរករកបាននៅក្របក្របប្រភេទនិងមីនដែលបន្សល់ទុកពីក្នុងសម័យសង្គ្រាមនីពេលកន្លងមក ក្នុងសារៈមន្ទីរនេះក៏មានតំកល់តាំងអំពីព្រះរាជសកម្មភាពដល់ថ្លៃថ្លាដែលប្រក ார ណនាជាអមចាស់ជីវិតលើតបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាស្ដេចយាងតតការកំចាត់ក្របមីននៅក្នុងខេត្តកំពង់ឆ្នាំងកាលពីឆ្នាំ2005កន្លងទៅនោះផងដែរ